បាទសូមអញ្ជើញទេវតានៅក្នុងពិធីកាត់សក់បាទសូមអញ្ជើញ ដាច់ដេជោលោកមានដែកជាងដូចប្រច័នរាំងពេញបរមីដាច់ដែកជោលោកមានដែកជាងដូចប្រច័នរះពេញបរមីខ្ញុំក្រាបបង្គំសុំឡើងរាសីសូមលៀបសូមជ័យអង្គទេវតាជាទេវតាសន្តិភាពនាំសុខពេញព្រៀបក្នុងលោកាទេវតាសន្តិភាពខ្ញុំសូមគោរពមករៀម10លើកហាត់ដាក់លើសេរសាខ្ញុំសូមគោរពសម្ដេចមេត្តាមេត្តាករណាបតីតិជាងលោកជំទាវឯកឧត្តមអ្នកអុកញ៉ាអ្នកមុខអ្នកការជាទីសក្ការៈខ្ញុំសូមគោរពដោយស្មោះស្ម័គ្របញ្ជាក់ពីចិត្តថ្លាប្រពៃខានបានជួបធំធំរោងឥឡូវមកម្ដងខ្ញុំចេញទៅភ័យយូរយូរបានជួបសម្ដេចពុកម្ដងខ្ញុំបាទឯនេះចេញទៅភ័យដំណើរបែបទ្រង់ចាញ់រាសីខ្ញុំចេញទៅភ័យមិនដឹងជាយ៉ាងណាអាហាំងលើកហាត់ថ្វាត់ប្រណម្យមង្គមសូមសម្ដេចលោកមេត្តាសូមទានឯកឧត្តមអ្នកអុកញ៉ាមេត្តាដល់ខ្ញុំនៅក្មេងខ្ចីខ្ញុំសូមអញ្ជើញទេវតាអ្នកបម្រើទេវតាណាអូនស្រីអញ្ជើញឡើងមកនៅចាំអីឡើងជាគូដៃសងវិចាអូនមកដល់ហើយមកដល់ហើយបងឯងជាអ្នកបំរើទេវតាញ័រជាងបងទៀតបងចាចាស្វាគមន៍មុំមកដល់ហើយបងឯងមកជួបនឹងទេវតាបងហៅរកអូនបែបមានការអូយភ័យហ្មងមានការវៃហៅអូនណាស្រីថ្ងៃនេះថ្ងៃជ័យសេរីជាសំគុំកូនប្រុសនិងកូនស្រីថ្ងៃនេះថ្ងៃជ័យសេរីជាលោកអ្នកផ្សំគុំកូនប្រុសស្រីមានអង្គសម្ដេចជាអធិបតីចាំឲ្យពរជ័យសេរីមហាចំណែកបានលោកមានរិទ្ធពិនិត្យចាត់អ្នកបំរើទេវតានេះចំណែកព្រះអិនដែលលោកមានរិទ្ធលោកពិនិត្យចាត់អ្នកបំរើនៅទេវតាឲ្យនាំបរិខាទឹកទៅកាលណាជូនទៅទេវតាលោកមានបុណ្យអនារូបជួបលោកមានបុណ្យមិនចៃអូនកិច្ចការរបស់យើងគឺថាប្អិនលោកចាត់ចែងឲ្យយើងចោះទៅជួបលោកអ្នកមានភ័ព្វមានវាសនាហើយពរជ័យប្អិនផ្ញើតាមកត្រៃឲ្យយើងពីរអ្នកនោះចាំទៅយកពរជ័យពីទេវតាសន្តិភាពនៅឯឋានកណ្ដាលលោកអ្នកមានបុណ្យណាអូនណាចាកូនប្រុសកូនស្រីគូជាមួយគ្នាប្រហែលជាតិហើយបងបាទតាមប្អិនមានរាជបន្ទូលថាអ្នកបណ្ឌិតណមវិសុទ្ធនិងកញ្ញាលៀងសៀបលេខាលីគូព្រេងនឹងគ្នានឹង168ជាតិមកហើយទៀតអូគូតាំងពីអតីតជាតិមកម្លេះហើយបង168ជាតិជាតិនឹងហើយចំលេខងៅហេងលើភ្នំមាសទៅទៀតទៀតបាទល្អមែនតើណាបងហើយប្អិនចាត់អស់ហើយនៃវត្ថុស័ក្តិសិទ្ធិនឹងឲ្យតាមថែរក្សាអ្នកទាំងពីរទោះទៅដល់ទីណាកន្លែងណាគឺបានសុខកាយសប្បាយចិត្តណាអូនណាចាក្រៅពីនោះទៀតប្អិនបានចែកក្រុមហ៊ុនមួយបន្ថែមលើមុខចំនួនប្រចាំថ្ងៃឲ្យជោគជ័យនៅក្នុងកិច្ចការងារនៅក្នុង Cambodia and spread around the world ក្រុមហ៊ុនអីដែរបងក្រុមហ៊ុនប្អិនដាក់ឈ្មោះឲ្យហើយឈ្មោះអីគេវិញណមវិសុទ្ធលៀងសៀបលេខាលី Co Ltd Limited សូម្បីប្រអិនក៏សាទរដែរចែកសិទ្ធិក្រុមហ៊ុនឲ្យបន្ថែមទៀតណាបងឲ្យក្រុមហ៊ុនបន្ថែមទៀតឲ្យជោគជ័យលើរបបច្ចុប្បន្នណាប៉ុន្តែនេះប្រអិនលោកមានរាជបន្ទូលទេឲ្យយើងបនស័កតូចទៀតមិនហ៊ានជូនពរអ្នកទាំងពីរទេប្រគល់ទៅសម្ដេចប៉ាសម្ដេចមេដាទៀនខ្ញុំបាទភ័យមែននិយាយតាមត្រង់ទៅបាទលោកខ្ញុំច្រៀងអាយ៉ាយអត់ចង់ចាញ់ខ្ញុំឡើងលោកមានមេត្តាណាស់នៅរោងធម្មតាធម្មតាខ្ញុំអត់ដែលចឹងទេតែមកដល់នេះខ្ញុំញ័រជើងមែនសូមសម្ដេចលោកប្រទានទានទោសដល់ខ្ញុំផងនិយាយខុសនិយាយត្រូវចង់និយាយច្រើនណាស់អរគុណបាទហើយខ្ញុំជឿមែនថាបារមីសម្ដេចលោកខ្ពស់មែនធ្វើឲ្យខ្ញុំញ័រជើងបានខ្ញុំឡើងទូហូតអត់ដែលអីឥឡូវមកញ័រអញ្ចឹងបាទមែនតាបងហើយកាលមុននោះខ្ញុំនិយាយចង់និយាយពាក្យច្រើនណាតាំងមុននោះខ្ញុំយល់សពឃើញបានក្រាបបង្គំសម្ដេចចឹងទៅតែពេលនោះស័ក្តិសិទ្ធិខ្ញុំល្បីក្នុងទូទួងចាប់ពីពេលហ្នឹងមកចាបងចាបាទមកក្រាបបង្គំបានម្ដងទៀតកាលសម្ពោធស្ពានតឹងមានជ័យហ្នឹងក៏បានដូរឡានមួយដែរអូយរាសីឡើងម៉េចបងបាទឯគុណបនបានណែឯកឧត្តមជាចន្ទោលោកជំទាវខៀវស៊ីណាហាបានមកជួបហ្នឹងក៏បានរឿងពីរដែររឿងពីរអីខ្លះបងដូរ Highlander យក Mazda អូឡើងសេរីទៀតដែរការងារមួយទៀតដែលខ្ញុំសប្បាយចិត្តនេះគឺខ្ញុំបានបម្រើការងារនៅក្រោមឱវាទឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានផ្ដល់ការងារខ្ញុំឲ្យធ្វើការនៅហ្នឹងបានហត្ថលេខាពីសម្ដេចលោកអនុគ្រោះឲ្យខ្ញុំបានចូលជាបុគ្គលិកនៅហ្នឹងបម្រើការងារក្រោមឱវាទខ្ញុំបាទកក់ក្ដៅណាស់ទៀនម្ចាស់បាទសប្បាយចិត្តណាស់បានការងាររដ្ឋហើយជួយបង្រៀនក្មេងៗក្រោយខាងអាយ៉ៃខាងអីចឹងណាអូចង់បានឃើញបងឯងបរៀនកូនសិស្សអាយ៉ៃអត់យកលុយបងណោះបាទហើយទៅមកច្រៀងញ័រញ័រចឹងខ្មាស់កូនសិស្សដែរហ្នឹងគ្រូធ្វើម៉េចបរៀនទៅនៅខាងក្រសួងព័ត៌មានហ្នឹងខាងវិទ្យុហ្នឹងលោកជំទាវខ្ញុំបានសម្ដេចខ្ញុំបានបរៀនបានកូនសិស្ស4 10នាក់ដែរហើយបើនៅខាងក្រៅខ្ញុំបរៀនអត់យកលុយទេឲ្យតែគេស្រឡាញ់ណាព្រោះដឹងថាសម្ដេចពុកសម្ដេចម៉ែលោកចូលចិត្តរក្សាអភិរក្សវប្បធម៌ឲ្យខ្ញុំអត់មានអីចេះអីជួយខ្ញុំជួយបានតែប៉ុណ្ណឹងខ្ញុំខំធ្វើការងារហ្នឹងតាមឱវាទដ៏ខ្ពង់ខ្ពស់អនុសាសន៍របស់ខ្ពង់ខ្ពស់របស់សម្ដេចទៀនខ្ញុំអរគុណណាស់សប្បាយចិត្តចង់និយាយពាក្យហ្នឹងយូរហើយតែហ៊ានឥឡូវនិយាយញ័រញ័រទៀតឥឡូវនិយាយចេញពីចិត្តមកបងណាពីចិត្តដែរទៀតចាសប្បាយចិត្តកូនប្រុសកូនស្រីល្អណាស់បងបងស្គាល់ភូមិគ្រឹះរបស់លោកមេបាទេណែប្រអិនមានព្រះរាជបន្ទូលហើយថាភូមិគ្រឹះលោកមេបាមានពលឺចាំងចែងណាគឺនៅភូមិសម្បុកស្រុកសម្បូរនគរមានជ័យហើយយើងចុះទៅត្រង់ទៅយើងនឹងជួបហើយណាអូនណាអ្នកមានបុណ្យរងចាំយើងណាបើណាចាបងចាបាទចង់បើពនិតទឹកមើលទៅឋានកណ្ដាលបន្តិចដើម្បីឲ្យច្បាស់ភូមិគ្រឹះរបស់លោកអូនឯងបែបប្រភពពីនោះមកបើអ្នកទាំងពីរអ្នកបណ្ឌិតណមវិសុទ្ធនិងកញ្ញាលៀងសៀបលេខាលីសអ្នកនាងទាំងពីរជាគូកបភពនិស័យសូមឲ្យយើងខ្ញុំបួងសួងមើលទៅឋានកណ្ដាលឲ្យបានឃើញដូចសេចក្តីប្រាថ្នាឃើញទេអូនសំគ្នាណាស់ម្ចាស់បងច្បាស់ណាស់អ្នកទាំងពីរជាអ្នកមានបុណ្យហើយបានជាយើងផាត់ប្រពកទៅកាលណាយើង zoom in យើង focus យើងមើលឃើញច្បាស់ដូចយើងឈរមើលផ្ទាល់1ម៉ែត្រកន្លះពីគ្នាអញ្ចឹងណាអូនណាស្អាតណាស់កូនលោកមហាសម្បត្តិសំគ្នាណាស់គូពីអតីតជាតិបាទល្អណាស់ក៏ប៉ុន្តែអ្នកទាំងពីរអូនមើលឃើញទេមិនសូវហ៊ានញញឹមឲ្យចេញថ្មិញទេណាថ្ងៃហ្នឹងហេតុអីហ៎បងអ្នកទាំងពីរមានបុណ្យដូចគ្នាកាលណាមកអង្គុយទន្ទឹមគ្នាហ៊ានញញឹមចេញថ្មិញទំនាយទាយថាសុភមង្គលកើតមានលុយហូរចូលលុយហូរចូលសុភមង្គលគាត់អាចយកបានតែលុយមិនទាន់យកទេព្រោះមិនទាន់មានកន្លែងទុកដាក់ហេតុនេះបានលោកប៉ាអ្នកម៉ាក់រៀបចំឲ្យអ្នកទាំងពីរសុខាលីហើយនឹងវិសុទ្ធឈរញឹមនៅមុខហាងអូចាំញឹមមុខហាងល្ងាចឯងទួលភ្ញៀវណាមកម៉ានបងដឹងអីទៅតាមតមើលតាមតមើលទាំងអស់គ្នាបាទតាមតមើលទាំងអស់គ្នាចាបាទប៉ុន្តែលោកប៉ាអ្នកម៉ាក់អត់របៀបការអញ្ចឹងអត់ហ៊ានមកទេមកទៅបងល្ងាចហ្នឹងប៉ុន្តែកិច្ចការងារហៅការនេះខ្ញុំបើខ្ញុំវិញកន្លងមកខ្ញុំអត់ប្រកាន់ទេគេហៅតែតាម Facebook អូគេហៅការមួយថ្ងៃតាម Facebook បាទព្រោះយើងរវល់ច្រើនយើងកុំប្រកាន់អីគេហៅតាម Facebook យើងទៅតាម Facebook ណាចាបងហើយយើងកូនយើងវិញយើងហៅតាម Facebook វិញទៅចាហើយដល់ពេលយើងគេឃើញដាក់ឈ្មោះយើងមកយើងចងដៃយើងថតក្រដាស100ហ្នឹងប្រហោះទៅវិញទៅចង ហើយគេថាទៅមែនតើនេះទៅដល់ពេលមែនតើចាំយើងទៅចាគាត់កំណត់ថាចងប៉ុណ្ណឹងហ៎ចេះអូនណាយើងល្មមថាពេលវេលាយើងក៏សមព្រមយើងគិតថាចុះទៅសបាយនៅឋានកណ្ដាលព្រោះឋានកណ្ដាលឥឡូវប្រសិនបើយើងចុះមិនស្រួលអាចច្រឡំដែរព្រោះខុសពីមុនណាចាពីមុនអត់ដូចឥឡូវទេឥឡូវគឺល្អណាស់គ្រប់កន្លែងគឺផ្លាស់ប្ដូរទៅជាល្អរីកដោះដាលដូចផ្សិតអញ្ចឹងពីមុនឃើញតែគុំត្រែងគុំត្រោះហើយកាលមុននោះបាត់សេវាលីងហ្មងឋានទេវតាអត់ដែលអ្នកណាសុំក្រាស់កត្រៃទេចា3ឆ្នាំ8ខែ20ថ្ងៃអត់មានណាគេសុំកត្រៃយកកាត់សក់ពីឋានប្រអិនសោះមានតែយកត្បូងចកไปគុលស័យប៉ុន្មានទេវតាលោកជួយទៅឥឡូវកត្រក្រាស់កត្រៃហ្នឹងបានមានសេវាពីនោះមកវិញចុះទៅឋានកដាលពីមុនហោះចុះផ្ដេសផ្ដាស់មិនបានទេអូនចាគាត់ផ្លោងឥឡូវអត់អីទេសុខសប្បាយទេខ្លាចច្រឡំផ្លូវផ្លូវច្រើនណាចាបើចឹងតើអូនរូតនាំផ្លូវបងចុះទៅណាបើណាជឿទៅបងន ត្បិតយើងជាអ្នកបំរើទេវតានាំក្រាំងកន្ត្រៃរបស់ដែលមានតម្លៃទៅថ្វាយទេវតាគាត់លោកកាលណានឹងកើតសុខសិរីមកដល់ហើយអូនឋានកណ្ដាលពិតជាស្អាតណាស់អូនហើយល្អទាំងសួនច្បារល្អទាំងស្ពានមានទាំងសាលារៀនមានទាំងវត្តអារាមគួរឲ្យចង់រស់នៅណាស់បងប្អូនយើងក៏ឃើញថាញញឹមញញែមស្រស់ស្រាយសុខកាយសបោលុយចាយសบายចិត្តគ្រប់គ្រប់គ្នាហេតុនេះយើងសូមជ្រកក្រោមម្លប់ទីនេះឲ្យបានយូរហើយប្អិនអត់ឲ្យយើងទៅវិញទេនៅបំរើទេវតានៅឯហ្នឹងហើយណាអូន ចា ណា បងចា គ្រប់គ្រប់ពេលបំរើរហូតតទៅទៀតណា ឥឡូវ សប្បាយ មកដល់មុខ រីករាយណាស់ ភូមិគ្រឹះរបស់លោកមហាសម្បត្តិហើយ បាទ ប្រកាសជាមានអ្នកតំណាងមកទទួលយើង បាទក៏ប៉ុន្តែតើតែយើងបួងសួង ចាបង សូមឲ្យទ្វារជ័យនៃភូមិគ្រឹះប្រសិនបើលោកអ្នកមានបុណ្យលោកនៅខាងក្នុងរងចាំយើងខ្ញុំយកកន្ត្រៃក្រាស់មាសយកទៅគាល់មែនសូមឲ្យខ្ញុំបួងសួងដល់លោកអ្នកមានភ័ព្វមានវាសនាឲ្យចាត់តំណាងណាមួយមកទទួលយើងខ្ញុំនាំខ្ញុំចូលទៅជួបអ្នកមានភ័ព្វនៅខាងក្នុងឲ្យបានដូចប្រាថ្នានឹង មកដល់ហើយភូមិសំបងស្រុកសំបូរលឺសូរផ្ទះលោកខ្សែថៃរៀបការបត្រាបត្រីខ្ញុំនាំកន្ត្រៃមកជូនលោក យើងជាអ្នកបំរើទេវតាមានភ្នាក់ងារនាំរបស់សោភានាំទាំងជ័យជោគត្រៃមានក្រាបប្រាំងសូមយកមកគល់លោកសូមជ័យសូមជោគកើតមកមានគ្រប់វេលា មកដល់ហើយបង បាទសូមក្រាបប្រណិប័តលោកឪពុកជាម្ចាស់ សូមអញ្ជើញទៅជួបមេបាធំផ្ទាល់បាទសូម បាទសូមអរគុណទានម្ចាស់ដែលអនុញ្ញាតឲ្យយើងខ្ញុំចូលទៅខាងក្នុងបាទសូមលើករបស់មានលក្ខជូនលោកមេបាលោកម៉ាក់លោកប៉ាសូមទទួលដោយក្តីសោមនស្សសូមយកទៅប្រាការកើតសិរីសួស្តីជ័យមង្គលតាមប្រពៃណីដូនតារក្សាទុកមកបើចឹងជ័យអង្គ ជ័យ សួរអង្គ សួរ សុកអង្គ សុខ យើងខ្ញុំទាំងអស់គ្នាមានភារៈនាំរបស់មានលក្ខគាល់លោកមេបានឹងកើតសិរីសួស្តីពិតប្រកបមែនអង្គ មែន បើមែនបានអ្វីជាបន្ទាល់អ្នកភ្លេងសុំភុំភួងលេខហាត់ណាយបួងសួងអេដល់អង្គទេពតាសូមលោកអើយរសាកូនប្រុសស្រីដាច់ឯកឧត្តមលោកជំទាវអើយជាគណៈអធិបតីម៉ាក់ប៉ាកូនប្រុសស្រីទាំងសងខាងនិងក្រុមការងារញាតិទាំងអស់សូមមានទាំងអើយសម្រស់សម្បត្តិនិងសំណាងសាច់ញាតិទេបងប្អូនណាអើយទាំងសងខាងសូមមានណាយសំណាងជ័យសិរីសួស្តីអើយជ័យអង្គសួរសុខអង្គជួនកន្ត្រៃមាសក្រាស់ប្រាក់ដូចបាប្រើកិច្ចកម្មពលកើតសិរីសួស្តីពិតប្រាកដមែនអង្គ មែន បើមែនបានអ្វីជាបន្ទាល់